ចាថ្ងៃនេះនាងខ្ញុំមកកាត់ទំពាំងបារាំងយកទៅធ្វើសាច់អាំងបែបអ្នកស្រុកជប៉ុនម្ដងបងប្អូនចានៅសួនបន្លែក្រោយផ្ទះយើងហ្នឹងចាស្មានតែគេលែងចេញហីចាកាត់ពី3ថ្ងៃជាប់គ្នាហើយនៅតែចេញមកទៀតអញ្ចឹងណាបងប្អូនចានេះបានប៉ុណ្ណេះដែរថ្ងៃនេះប្រមូលផលជាមួយនឹងបន្លែផ្សេងទៀតចាដោយសារតែថ្ងៃនេះគឺយើងបានត្រៀមសាច់គោជប៉ុនខ្លះបងប្អូនហើយទំពាំងបារាំងរបស់យើងគឺនាងខ្ញុំកាត់សន្សំបាន2ថ្ងៃបានប៉ុណ្្នឹងដែរបងប្អូនចាហើយនេះសាច់គោជប៉ុនគេហៅថាវ៉ាក់យឺចាយើងមានផ្សិតដែលយើងទៅបេះបងប្អូនឃើញវីដេអូថ្ងៃមុនណាចាទៅបេះដល់លើភ្នំចាហើយផ្សិតគេដាំបែបធម្មជាតិណាមានរសជាតិផ្អែមឆ្ងាញ់មែនទែនហើយទំពាំងបារាំងកាត់មកភ្លាមញ៉ាំភ្លាមអញ្ចឹងឆ្ងាញ់ណាបងប្អូនចាយើងមានល្ពៅកូរីងគីដែលគេអាចញ៉ាំឆៅបានចាចាំនេះខ្ញុំបង្ហាញនៅក្នុងវីដេអូចាបន្ទាប់ពីញ៉ាំសាច់អាំងហើយគឺនេះខ្ញុំមកបង្ហាញបងប្អូននៅវីដេអូដែលពួកយើងញ៉ាំផ្លែភៀកចាផ្លែភៀកហ្នឹងគឺមានពណ៌លឿងទៀតណាបងប្អូនចាគ្រាន់តែឃើញហើយនឹកឃើញស្វាយវិញចាចង់ញ៉ាំស្វាយនៅស្រុកខ្មែរយើងមែនទែនចាផ្លែភៀកពូជនេះគេឲ្យឈ្មោះថាពូជសាគុរ៉ាដែលវាមានសាច់ស្រួយហើយរសជាតិរបស់វាហ្នឹងគឺថាជូរអែមឆ្ងាញ់មិនមែនជូរខ្លាំងទេបងប្អូនគឺថារសជាតិផ្អែមប៉ុន្តែមានជូរជាប់តិចណាចាជំរាបសួរបងប្អូនទាំងអស់គ្នាចូលជាមួយនឹងខ្ញុំលក្ខណៈនៅប្រទេសជប៉ុនទៀតហើយចាថ្ងៃនេះនឹងខ្ញុំអញ្ជើញបងប្អូនទៅសួនផ្លែក្រោយផ្ទះចាយើងទៅមើលពោតបារាំងក៏ដូចជាទំពាំងបារាំងចាចង់កាត់យកមកធ្វើសាច់អាំងញ៉ាំបែបអ្នកស្រុកជប៉ុនម្ដងចាអ្នកស្រុកជប៉ុនហ្នឹងគឺថាធ្វើសាច់អាំងងាយឲ្យតែមានសាច់មានបន្លែហើយនឹងមានទឹកជ្រលក់មកគឺថារួចរាល់ជាការស្រេចហើយបងប្អូនចាហើយនេះយើងមានឃ្លោកថែមទៀតផងចាថ្ងៃនេះនឹងខ្ញុំចង់បានផ្លែឃ្លោកមួយផ្លែពីរចាយកទៅធ្វើសាច់អាំងញ៉ាំដែរចង់ដឹងថាអាំងទៅជាមួយនឹងសាច់អាំងហ្នឹងឆ្ងាញ់របៀបម៉េចចាហើយខាងនេះគឺជាទំពាំងបារាំងរបស់យើងចាមិនសូវមិញភ្លេចកាត់បងប្អូនចាឡើងចង់រីកផ្កាអស់ហើយចាបានមួយចង្អាមជាងហើយខាងនេះគេលូតចេញមកបានប៉ុណ្ណេះបងប្អូនចានៅតែចេញមកអញ្ចឹងនាងខ្ញុំស្មានតែឈប់ចេញហើយចាទំពាំងបារាំងគឺចេញប្រហែលជា1ទៅ2អាទិត្យដែរបងប្អូនចានេះយើងកាត់ម្ដងមួយហើយនឹងខ្ញុំកាត់សន្សំបានម្សិលមិញខ្លះហើយចាថ្ងៃនេះកាត់បាន4-5តងទៀតអញ្ចឹងទៅចាមើលនេះដើមគេចាលូតប៉ុណ្ណឹងគឺនៅខ្ចីចាតាមពិតទៅលូតហួសមកចង្អាមក៏នៅតែខ្ចីដែរបងប្អូនចានេះនឹងខ្ញុំកាត់ដៃមួយចំហៀងថតមួយចំហៀងណាបងប្អូនចាអធិស្ឋានប្រឡាក់ដីអស់រលីងហើយយើងក៏រើសវាដាក់ទៅក្នុងកញ្ច្រែងរបស់យើងចានេះបើសិនជាលូតបាន2ចង្អាមអីក៏នៅតែខ្ចីដែរចាយើងមើលពីចុងផ្កាចុះមកខាងក្រោមមួយចង្អាមគឺខ្ចីហ្មងបងប្អូនអាចយកទៅធ្វើសាច់អាំងញ៉ាំបានណាចាមួយនេះឡើងធំជាងមេដៃនឹងខ្ញុំទៀតណាបងប្អូនចាខ្លះទៅក៏បានតូចហើយលូតចេញមកជាប់គ្នាទេនៅកន្លែងគុំហ្នឹងណាចានេះបានប៉ុណ្ណេះដែរជាមួយនឹងពោតបារាំងផ្លែននោមឃ្លោកក៏ដូចជាទំពាំងបារាំងចាហើយនឹងខ្ញុំមានម្ទេសផ្លោកដែរបេះថ្ងៃមុនចាអញ្ចឹងថ្ងៃនេះគឺយើងអត់បេះម្ទេសផ្លោកទៀតទេហើយមានពេញប៉ោះខ្លះហើយយើងក៏កាត់តងដំឡូងចាកាត់ចុងវាប្រហែលជា10សង់ទីម៉ែត្រចាយកទៅទុកឆាញ៉ាំបងប្អូនញ៉ាំជាមួយនឹងសាច់គោសាច់ជ្រូកអីឆ្ងាញ់មែនទែនចាដោយសារតែមានភ្លៀងធ្លាក់ច្រើនអញ្ចឹងយើងចាប់ផ្ដើមសោយតងដំឡូងចុងនឹងឡើងលើខ្លះកុំឲ្យវាចាក់ឫសបងប្អូនចាតែចាក់ឫសទៅអត់សូវមើមល្អទេចាឥឡូវយើងមកត្រៀមបន្លែរបស់យើងចាមានតាំងពីទំពាំងបារាំងដាក់កែវអញ្ចឹងណាបងប្អូនកុំឲ្យវាចាស់ខូចអស់ចាដាក់ត្រាំទឹកបន្តិចទៅហើយមានផ្សិតចានេះគឺយើងបេះមកពីលើភ្នំថ្ងៃមុនចាទៅបេះដល់កន្លែងគេដាំតែម្ដងចាបន្លែទាំងអស់ហ្នឹងមានតែផ្សិតក៏ដូចជាល្ពៅដែលយើងអត់ដាំខ្លួនឯងចាក្រៅពីហ្នឹងខ្ទឹមបារាំងត្រប់ចាមានឃ្លោកមានអីហ្នឹងគឺយើងដាំដុះនៅសួនបន្លែក្រៅផ្ទះយើងទាំងអស់ចាអញ្ចឹងហើយយើងទិញតែសាច់គោជប៉ុនមកចាដែលគេហៅថាវ៉ាក់យឺចាគឺមានរសជាតិឆ្ងាញ់ខ្លាំងមែនទែនណាបងប្អូនគឺសាច់របស់វាគឺផុយឆ្ងាញ់ចាអូយដាក់ចូលទៅក្នុងមាត់គឺថារលាយតែម្ដងចាហើយឡើងខ្ទិះហ្មងណាបងប្អូនចាថ្ងៃនេះក៏យើងអត់សូវបានត្រៀមសាច់អីច្រើនពេកដែរចាមានតែមួយប្រអប់ពីរប្រអប់ហ្នឹងគឺយកមកញ៉ាំបានតែម្ដងចាប៉ុណ្ណេះគឺញ៉ាំអត់ចង់អស់ផងបងប្អូនចាភាគច្រើនគឺយើងចូលចិត្តញ៉ាំបន្លែហើយសាច់អាំងរបស់យើងគឺថាមានតាំងពីម្រះទៀតបងប្អូនហើយមានឃ្លោកចាសាច់អាំងរបស់គេនេះគឺថាប្លែកតែម្ដងមានបន្លែអីគឺយើងយកមកដាក់ទាំងអស់បងប្អូនចានេះសាច់អាំងរបស់យើងឆ្អិនហើយស្វាមីនឹងខ្ញុំគាត់ភ្លក់មួយម៉ាត់មើលគាត់ថាអូយឆ្ងាញ់ណាស់គាត់ថាខ្ទិះហ្មងចានេះជ្រលក់មួយម៉ាត់ទៀតហើយបងប្អូនចាត្រូវជាមួយនឹងទឹកជ្រលក់នឹងឆ្ងាញ់ណាបងប្អូនចាអូយឡើងជាតិហ្មងចាមើលមាត់អ្នកញ៉ាំអូយទំនងមែនតែនចាទឹកជ្រលក់គេនឹងមានល្ងតិចទៀតហើយនឹងខ្ញុំចូលចិត្តរសជាតិរៀងផ្អែមបន្តិច
ហើយពេលខ្លះក៏លាយជាមួយនឹងរសជាតិម្ដងទៀតចាមានរសជាតិប្រៃចាសម្រាប់អ្នកដែលគាត់ចូលចិត្តផ្អែមឬក៏ចូលចិត្តប្រៃអញ្ចឹងណាបងប្អូនចាគ្រាន់តែជ្រលក់អញ្ចឹងទៅអូយឡើងថាស្រក់ទឹកមាត់ដោយទាំងអ្នកបញ្ចូលសម្លេងទៀតហើយបងប្អូនចាគ្រាន់តែឃើញហើយចង់ញ៉ាំថែមទៀតចានេះចូលដល់ល្ពៅអាំងម្ដងចាល្ពៅនេះគឺគេអាចញ៉ាំឆៅបានបងប្អូនចាគេហៅថាល្ពៅកូរីងគីចាដែលគេតែងតែចិត្តញ៉ាំធ្វើជាសាឡាត់ជ្រោយតែទឹកល្ងចាទឹកសូសល្ងមកឆ្ងាញ់ហើយស្រេចនេះស្វាមីនឹងខ្ញុំគាត់ញ៉ាំបង្ហាញជូនណាចាគាត់ថាល្ពៅនឹងឆ្ងាញ់វាអត់ផ្អែមខ្លាំងពេកទេបងប្អូនចាញ៉ាំទៅស្រួយមួយបែបដែរចាធ្វើជាបន្លែអញ្ចឹងទៅប៉ុន្តែគ្រាន់តែថាយើងបានជាជ្រុលអាំងសាច់ហើយក៏យើងយកល្ពៅនឹងមកអាំងត្មងទៅចាឥឡូវចូលដល់ទំពាំងបារាំងរបស់យើងម្ដងចាមើលមាត់អ្នកញ៉ាំអូយឡើងជាតិមែនទែនបងប្អូនចាមួយម៉ាត់ហ្នឹងចាទំពាំងបារាំងហ្នឹងដើមធំហ៎ចានេះញ៉ាំមួយម៉ាត់ទៀតឯងបងប្អូនចាត្រូវជាមួយនឹងទឹកជ្រលក់នឹងតែម្ដងចាការដាំបន្លែនៅសួនក្រោយផ្ទះរបស់ខ្លួនឯងអញ្ចឹងគឺយើងអាចកាត់មកភ្លាមចាធ្វើឲ្យមានរសជាតិឆ្ងាញ់ណាចាយើងកាត់មកថ្មីស្រស់ហ៎បងប្អូនចានេះស្វាមីនឹងខ្ញុំគាត់ចាប់ឲ្យទៀតចារាល់ថ្ងៃហ្នឹងគឺថាបានគេចាប់ឲ្យអញ្ចឹងទៅគឺថាជាតិខ្លាំងមែនតែនហ្មងបងប្អូនចាហើយបន្ទាប់ពីញ៉ាំហើយគឺយើងមកញ៉ាំផ្លែឈើបន្តទៀតបងប្អូនតោះចានេះគឺជាផ្លែភៀកចាផ្លែភេកដែលយើងទិញមកពីផ្សារហ្នឹងគឺមានពីរប្រភេទចាមានពូជពណ៌លឿងផងក៏ដូចជាពូជពណ៌ក្រហមផ្កាឈូកព្រឿងអញ្ចឹងណាបងប្អូនហើយពូជពណ៌ក្រហមហ្នឹងគឺមានពីរប្រភេទផ្សេងគ្នាបងប្អូនចាយើងទិញនៅកន្លែងផ្សេងគ្នាដែរចាមួយរាងពណ៌ស្រស់បន្តិចហើយមួយទៀតពណ៌រាងសកមចាចង់ដឹងថាមួយណារសជាតិឆ្ងាញ់ជាងចាស្វាមីនឹងខ្ញុំក៏ចាប់ផ្ដើមចិត្តផ្លែភៀកដែលមានពណ៌លឿងព្រោះឯនេះខ្ញុំថាចង់ញ៉ាំមែនតែនក្លៀនស្វាយវិញបងប្អូនចាឃើញហើយក្លៀនស្វាយហ៎ចឹងប្រាប់គាត់ថាចិត្តពណ៌លឿងមកលឿនបានញ៉ាំចានេះយើងឈូសអត់បានទេដោយសារតែសបកវារៀងជាប់អញ្ចឹងហើយយកកបិតទៅចិត្តតែម្ដងទៅចាបើសិនជាផ្លែភៀកពណ៌ក្រហមមិញហ្នឹងគឺយើងអាចយកប្រដាប់ឈូសទៅឈូសបានណាឈូសសបកវាចាកាលពីខែមុនបងប្អូនឃើញផ្លែភេកដែលយើងចិត្តទៅគឺអាចបកសបកបានចាយ៉ាងហោចណាស់ក៏បកបានពាក់កណ្ដាលដែរហើយសាច់វាទន់ប៉ុន្តែចូលដល់ខែ8ចាចុងខែ8នេះគឺសបោផ្លែភេកដែលមានសាច់រឹងចាស្រួយចាឆ្ងាញ់រសជាតិរបស់វាហ្នឹងគឺថារាងផ្អែមប៉ុន្តែមានជាតិជូរតិចចាដែលយើងញ៉ាំទៅគឺជាប់ចិត្តតែម្ដងចានេះខ្ញុំចូលចិត្តញ៉ាំមែនតើបងប្អូនចានេះអាចចិត្តបានអញ្ចឹងទៀតណាឲ្យតែចិត្តបានអញ្ចឹងគឺថាធានាមកពេញចិត្តតែម្ដងហើយចាំមើលនេះឡើងទំនងមែនតើណាបងប្អូនចានឹងខ្ញុំគ្រាន់តែឃើញហើយគឺថាស្រក់ទឹកមាត់ក្លៀនផ្លែស្វាយចាហើយបដូរកដាលគឺមានពណ៌ក្រហមដូចគ្នាចាពូជតែមួយទេគ្រាន់តែមួយសាច់លឿងមួយទៀតសាច់ពណ៌រាងសចាហើយផ្លែភេកនេះខ្លះទៅសាច់កដាលវារាងពណ៌ផ្កាឈូកបន្តិចណាបងប្អូនចានេះឯងអូយតំណងមែនតើនេះឥឡូវយើងចិត្តហើយចាចិត្តមួយទៀតដោយសារតែពណ៌ក្រហមនេះគឺវាមានសម្បុរប្លែកគ្នាជាមួយនឹងពណ៌ក្រហមមួយទៀតចាចង់ដឹងថាមួយណាឆ្ងាញ់ជាងចាអញ្ចឹងក៏ចិត្តមួយទៀតទៅបងប្អូនចានេះសត្វទឹកហ្មងផ្លែភៀកចាសម្បូរជាតិទឹកណាស់ចាហើយឡើងស្រួយអញ្ចឹងគឺយើងចិត្តបានដូចជាផ្លែប៉ោមផ្លែបត្រាអីអញ្ចឹងនេះស្វាមីនឹងខ្ញុំគាត់ភ្លក់មើលគាត់ថាផ្លែភៀកនេះឆ្ងាញ់ចាប៉ុន្តែបដូលវាគឺនៅជាប់ចាប់ចុងមាត់តិចចាឥឡូវយើងមកភ្លក់ផ្លែភេកដែលមានពណ៌សម្បុររាងក្រហមបន្តិចចានេះអូគាត់ថាផ្អែមឆ្ងាញ់ចាឆ្ងាញ់ជាងផ្លែភេកពណ៌លឿងមិញណាចាលឿងមិញរាងទន់បន្តិចចាខាងនេះគេរាងស្រួយហើយក៏មកភ្លក់ផ្លែទី3ក៏ថាផ្អែមឆ្ងាញ់ណាស់ចាគឺមានជាតិជូរតិចទេដែលយើងញ៉ាំទៅអត់ចង់ជប់មាត់ណាបងប្អូនហើយឡើងឈ្ងុយចាហើយសួរថាមួយណាឆ្ងាញ់ជាងគេគឺផ្លែភេកដែលមានពណ៌សម្បុររាងក្រហមស្រស់ចាបងប្អូនមើលពីហ្នឹងគឺខុសគ្នាចាខាងឆ្វេងដៃនេះខ្ញុំហ្នឹងគឺឆ្ងាញ់ហើយខាងស្ដាំដៃនេះខ្ញុំក៏ឆ្ងាញ់ដែរប៉ុន្តែនៅចាញ់ខាងឆ្វេងបន្តិចហើយនេះខ្ញុំចូលចិត្តតែទាំងពីរហ្នឹងបងប្អូនឲ្យតែផ្លែភេកដែលស្រួយចាហើយមានរសជាតិផ្អែមហើយមានជាតិជូរតិចអញ្ចឹងអូយឆ្ងាញ់ខ្លាំងមែនទែនចាបើសិនជាបងប្អូនចូលចិត្តវីដេអូមួយនេះសូមកុំភ្លេចជួយ share ចែករំលែកឲ្យនាងខ្ញុំម្នាក់មួយផងណាយើងជួបគ្នានៅវីដេអូក្រោយជម្រាបលាបាយបាយ